Ok, chẳngថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀប reset maintenance light សម្រាប់Toyota Prius V 2012តើការ reset maintenance light យើងធ្វើរបៀបម៉េចអញ្ចឹងណាអូខេចឹងអានេះគឺវានៅជាប់ maintenance light ដែលយើងឃើញនៅក្នុងនេះចឹងយើងឃើញ maintenance light គឺវានៅជាប់នៅក្នុងហ្នឹងអញ្ចឹងខ្ញុំសូមបង្ហាញពីរបៀប reset វាអូខេអញ្ចឹងដើម្បី reset វាបានដំបូងយើងត្រូវចុចប៊ូតុងនេះ2ដងសិនប៊ូតុង power 2ដង1 2អូខេបន្ទាប់មកទៀតយើងត្រូវដូរ trip ប៊ូតុងរបស់យើងនេះឲ្យវាចេញមកកាន់ trip A អូខេជានៅក្នុង trip A ប៉ុណ្្នឹងហើយយើងចុចប៊ូតុងpower មកវិញបន្តមកទៀតយើង hold ជាមួយនឹងប៊ូតុងkilo ក៏ដូចជា MPH នេះជាប់បន្តមកទៀតចុចប៊ូតុង power 2ដង1 2ចឹងវាចាប់ផ្ដើម reset អូខេចឹងយើងឃើញ maintenance light របស់យើងគឺបាត់ហើយតែមាន maintenance light អូខេចាឥឡូវយើងសាកបិឆេះតែ maintenance light វាបាត់ហើយអូខេចឹងម៉ាស៊ីនរបស់យើងដំណើរការឥឡូវ maintenance light គឺបាត់ដូចគ្នាអូខេចឹងរបៀប reset គឺមានប៉ុណ្្នឹងណាអូខេចឹងអរគុណច្រើនសម្រាប់ការទស្សនា